OK សួស្តីទៅដល់អ្នកទាំងអស់គ្នាសាជាថ្មីហ្នឹងហើយវល់ត្រឡប់ជាមួយនឹងវីដេអូប្រមេម្ដងទៀត។ OK គឺថ្ងៃដែរខ្ញុំនឹងបង្ហាញដល់អ្នកពីនឹងរបៀបរកលេខកូដណានៅក្នុងកម្មវិធី Clip Clap ក៏ដូចជាហ្នឹងហើយក៏ដូចជារបៀបដែលយើងអាចលឿនក្នុងរបៀបរក hub ហ្នឹងហើយគេថា hub ដើម្បីបោកហ្នឹងកណ្ដាយើងបើកយកទៅអីផ្សេងផ្សេងចឹង។ OK ឥឡូវកុំឲ្យខាតពេលវេលាយើងចូលកម្មកម្មវិធី Clip Clap ទៅ។ OK នឹងគឺដូចជាការ review ខ្លះខ្លះហើយក្នុងកម្មវិធីហ្នឹងអត់ហើយគឺថាវីដេអូមុនមុនខ្ញុំបានធ្វើគឺវាអត់មានលក្ខណៈថាគឺលក្ខណៈថាខ្ញុំអត់សូវនឹងពីការការនិយាយស្ដែងហ្នឹងហើយទៅគឺវីដេអូវាអត់សូវល្អអញ្ចឹងគឺវីដេអូខ្ញុំនឹងខំប្រឹងធ្វើវីដេអូថែមទៀតដើម្បីឲ្យវីដេអូនឹងលក្ខណៈមានអហ្នឹងហើយគឺថាល្អជាងមុនគឺខ្ញុំទៅគឺនឹងទៅគឺនឹងព្យាយាមធ្វើវីដេអូជូនអ្នកអរគ្នា។ OK អញ្ចឹងឥឡូវយើងចូលមកកាន់កន្លែងហ្នឹងហើយគឺមានពីរកន្លែងគឺមានឲ្យយើងចុចឈ្មោះពីរកន្លែងគឺមានឲ្យយើងចុះឈ្មោះជាមួយនឹងលេខទូរស័ព្ទក៏ដូចជាចុះឈ្មោះជាមួយនឹង Facebook account។ អញ្ចឹងយើងចុះឈ្មោះលេខទូរស័ព្ទយើងចុចមកយើងឃើញ log មកហើយអឺយើងចុចមកសូមបញ្ជាក់ថាយើងកុំវាយលេខកូដបែបនេះគឺថាកុំវាយលេខកូដអត់កុំវាយលេខទូរស័ព្ទយើងបែបហ្នឹងអឺកុំដាក់លេខ0ពីមុខដោយសារតែអឺយើងដាក់លេខ0ពីមុខវាគឺអត់លោតឲ្យទេគឺថាវាមានលេខកូដប្រទេសយើងហើយអញ្ចឹងយើងមិនបាច់ដាក់លេខ0ក៏បានដែរ។ OK អញ្ចឹងយើងគ្រាន់តែដាក់ប៉ុណ្្នឹងហើយយើងចុចជាមួយនឹងអានេះមកគឺ get នេះហ្នឹងគឺចុចអាហ្នឹងមក get caption នេះហើយយើងចុចអាហ្នឹងមកគឺយើងទទួលបានលេខកូដ4ខ្ទង់ហើយពេលយើងរៀបបញ្ចូលលេខកូដទៅអឺគឺវាលោតចូលឲ្យហ្នឹងហើយវាក៏បានបរិញ្ញាអ្នកគេពី3ហៅហប់ដែរហ្នឹងហើយ។ OK អញ្ចឹងសារខ្ញុំនៅខ្ញុំធ្វើការ log ចូលនេះហើយគឺ log ចូល account របស់ខ្ញុំផ្ទាល់ហ្នឹងគឺ Facebook account ហ្នឹងមកហើយយើងចុច Facebook មកគឺការចុះឈ្មោះ Facebook គឺងាយទេគ្រាន់តែយើងចុចទៅលើ Facebook គឺវាបានហើយ។ OK គេឥឡូវឥឡូវយើងចូលមកដល់កន្លែងហ្នឹងហើយអញ្ចឹងគឺចាប់ដើមនឹងការរកលេខកូដរបស់យើង។ OK យើងចុចកន្លែងនេះមកអ្នកគេថាជាអ្នកខ្លះគាត់ថាចុចកន្លែងហ្នឹងមកគឺថាលេខកូដរបស់គាត់គាត់ថាគាត់គាត់ថានេះលេខកូដរបស់គាត់ហើយអត់ទេគឺមិនលេខកូដរបស់គាត់តែថាហ្នឹងគឺជាលេខកូដ clip code ទេគឺជាមិនលេខកូដយើងទេ។ OK អញ្ចឹងយើងចុចមកគឺអត់មានទេអញ្ចឹងអ្នកថាខ្ញុំតើគេអាចរកលេខកូដខ្លួនបានមិន? OK អញ្ចឹងខ្ញុំបង្ហាញឥឡូវ។ OK យើងចុចអស់ហ្នឹងដំបូងខ្ញុំចុចទៅលើនេះអឺហ្នឹងអូនចុចអាមុនការចុចហ្នឹងសូមបញ្ជាក់ថានេះសម្បើអ្នកទាំងអស់គ្នាជាសមាជិកថ្មីអ្នកទាំងអស់គ្នាគ្រាន់តែចុចនេះហ្នឹងគឺថាបង្កើត account ហើយអ្នកគ្នាអាចចុចឲ្យវាបញ្ចូលលេខកូដខ្ញុំទៅគឺទទួលបាន1ដុល្លារលុយគឺនេះថ្ងៃនេះគឺយើងអាចទទួលបាន1ដុល្លារថ្ងៃហ្នឹងហើយតែយើងចុចថ្ងៃរៀមមកនេះសមាជិកថ្មីចុចអាហ្នឹងមកហើយវាបញ្ចូលលេខកូដដែលខ្ញុំបានដាក់នៅលើអេក្រង់ហ្នឹង។ OK គឺអ្នកគេគ្រាន់តែវាយលេខកូដហ្នឹងទៅហើយចុចពាក្យថា redeem អនោះអ្នកឃើញនឹងទទួលបានលុយ1ដុល្លារភ្លាមភ្លាម។ OK អអ្នកគេគ្រាន់ចុចទៅ redeem ទៅគឺវា load ឲ្យហើយគឺអ្នកគេទទួលបាន1ដុល្លារអញ្ចឹងគឺនេះសារខ្ញុំដាក់លេខកូដគេហើយគឺអ្នកទទួលបាន។ OK ឥឡូវយើងចូលជាមួយវីដេអូយើងវិញ។ OK យើងគ្រាន់តែចូលកន្លែងជាមួយនឹងនឹងចុច free មក។ OK ចុចលើហ្នឹងមកគឺវា load កន្លែង invite friend ហើយអ្នកគេរងចាំវាបន្តិចទៅ។ OK ហ្នឹងគឺសារអ៊ីនធឺណិតសល់ហើយ។ OK យើងរងចាំវាហើយបន្ទាប់មកយើងថាយើងអរអ្នកគ្នាចុច share អឺហ្នឹងគឺ share ដើម្បី invite friend ចូលកាន់ Facebook គឺជា Messenger ក៏ដូចជាហ្នឹងគឺច្រើនអញ្ចឹងអ្នកគេគ្រាន់ចុចមកអ្នកចុចមកហ្នឹងគេចុចអាផ្កាយ3ហ្នឹងមកបន្ទាប់មកគឺលុតអញ្ចឹងយើងអាច share ណា។ OK ឥឡូវអ្នកគេចង់ចង់ copy link copy link ក៏បានគឺថាអត់ឥឡូវអ្នកគេចង់ fade កាន់នេះចុះ Messenger។ OK ឥឡូវខ្ញុំ copy link។ OK យើងយើងគ្រាន់ចុចហ្នឹងមក copy link មក។ OK ឥឡូវគឺបាន copy ហើយនេះគឺវាថា copy ហើយអញ្ចឹងគេគ្រាន់ចុចថយក្រោយមក។ OK យើងចុចហ្នឹងទៅកន្លែងណាមួយដែលយើងចង់ copy link copy link ហ្នឹង។ OK ឥឡូវខ្ញុំចូលក្នុងហ្នឹង Messenger របស់ខ្ញុំ។ OK ឥឡូវខ្ញុំចង់ copy link ហ្នឹងចូលទៅក្នុងនេះអឺឥឡូវគាត់ថា copy link ចូលទៅក្នុងចុះ។ OK ឥឡូវខ្ញុំ paste មកបន្ទាប់មកយើងចុចបែបហ្នឹងហើយផ្ញើទៅ។ OK គឺអញ្ចឹងគឺវាលោតបែបហ្នឹងគេគ្រាន់តែហ្នឹងហើយគឺលោតបែបហ្នឹងហើយគឺនេះជា link របស់យើងដែលយើង copy មិញមកអញ្ចឹងយើងចុចទៅលើ link ហ្នឹងហើយចុចចំមកចុចឲ្យចំមកលើហ្នឹងមក។ OK យើងចុចបែបហ្នឹងហើយគឺវាលោតទៅចូលក្នុងហ្នឹងគឺចូលក្នុង browser ណាមួយហើយ។ OK អញ្ចឹងពេលវាលោតចូលក្នុង browser ណាមួយអ្នកទាំងអស់គ្នារងចាំវាឲ្យវាដើរពេញមក។ OK បន្ទាប់មកគឺអ្នកគ្នាបានឃើញហើយនេះគឺឥឡូវចេញលេខកូដយើងមកហើយ។ OK នេះគឺជាលេខកូដរបស់ខ្ញុំខ្ញុំប្រាប់បានប្រាប់អ្នកគ្នាមកហ្នឹង។ OK គឺលេខកូដខ្ញុំគឺហ្នឹងហើយបន្ទាប់មកអ្នកគ្នាហើយគ្រាន់តែចុចមកយើងអាច copy លេខកូដហ្នឹងនេះយើងចុចក៏ពេច copy មក។ OK copy។ OK ឥឡូវយើងបានយើងបាន copy វាហើយ copy គ្នាទៅហើយនេះ code copy to clipboard បន្ទាប់មកយើងបាន copy ហើយអញ្ចឹងគ្នាឲ្យទៅការមកពេញលេខកូដហ្នឹងចូលទៅក្នុងអី OK ចង់ invite friend អ្នកគឺគ្រាន់តែហ្នឹងឯងគ្រាន់តែយក OK យកទៅ account ថ្មីមកហ្នឹងឯងហើយចុចបែបហ្នឹងទៅហ្នឹងគឺថាចុចកន្លែងនេះមកគឺចុចបកាញ់ redeem ហ្នឹងគឺចុចកន្លែង redeem មកហើយដាក់លេខកូដមិញខ្ញុំបានប្រាប់ទៅឃើញគឺយើងបានដល់ឃើញយើងចុចនេះវាអត់នេះថាយើង copy មិញអញ្ចឹងយើងអាចដាក់បានខ្ញុំគ្រាន់តែចុចថា use លេខកូដហ្នឹង from clipboard OK អញ្ចឹងហើយយើងចុច redeem អញ្ចឹងគឺវាទទួលបាន1ដុល្លារហើយយើងគឺឲ្យចំណែកឯអ្នកហើយយើងគឺអ្នកអញ្ជើញគេយើងបានអញ្ជើញគេឲ្យគេមកដល់កម្មវិធីហ្នឹងហើយក៏បាន redeem មកជំនាញលេខកូដរបស់យើងអញ្ចឹងយើងអាចទទួលបានកដោមួយគឺអាកដោរបស់ Q ហ្នឹងហើយកដោរបស់ Q ហ្នឹងគឺយើងយកបើកវាគឺអាចទទួលបាននេះស្លឹក10ដុល្លារស្លឹក Amazon ក៏ដូចជាស្លឹកលុយ 500k ក៏ដូចជាអានេះពេលស្លឹក10ដុល្លារអីចឹងពេលហេបានហើយគេក៏បើកស្លឹកហ្នឹង OK គឺយកស្លឹកហ្នឹងមកគុំគ្នាហ្នឹងគឺបើកមកស្លឹក10ដុល្លារនេះទៅបើសិនមិនអ្នកគ្នាសំណាងទៅអាចត្រូវបាន10ដុល្លារហ្នឹងគឺយើងអាចលួចហ្នឹងគឺចូលម្ដងកន្លែងហ្នឹងឯងគឺកន្លែង 1.80% ហ្នឹង OK អញ្ចឹង OK ឥឡូវគឺអ្នកគ្នាអាចយល់ហើយជាមួយការហ្នឹងឲ្យហៅកុបហ្នឹងពេលរបៀបហឹបអញ្ចឹងហឹបហ្នឹងគាត់ពេលអ្នកគ្នាមើលវីដេអូគឺបានហឹបហ្នឹងគឺបានវីដេអូគាត់មើលវីដេអូហ្នឹងទៅគេគឺហឹបយើងហើយ OK នេះគឺហឹបយើងគឺយើងអាចទទួលបានហឹបហ្នឹងអញ្ចឹងពេលនេះអាចងាយងាយទេហើយបើកហឹបយើងនេះបើកឥឡូវយើងបើកមកនេះគឺស្អាតតែវាហឹបបានលុយទេវាបានជាមួយនឹងផលិតផ្សេងផ្សេងយើងបើកមកយើងបើកហឹប OK យើងក៏បើកហឹបប៉ុណ្ណឹងគឺយើងអាចទទួលបានលុយហើយលុយហ្នឹងយើងអាចយកលុយនេះអីចឹងយើងអាចប្ដូរបានយើងអាចយកលុយទៅប្ដូរជាអនឹងយកកាក់ប្ដូរជាលុយបានគឺគាត់នៅយើងចុច exchange មកគឺមានហ្នឹងអាចប្ដូរបាន5សេន5000ហ្នឹងអញ្ចឹងគេបានបញ្ជាក់ថាមួយសែនកាក់ទៅយើងអាចប្ដូរបាន1ដុល្លារអញ្ចឹងគឺបើសិនអ្នកមកបានមួយសែនកាក់អាចប្ដូរ1ដុល្លារបានឬក៏ចាំសរុបវាថាបានវា1លានកាក់យ៉ាងម្ដងក៏បានដែរអញ្ចឹងហ្នឹងគឺរបៀបនេះគឺប្រាប់អស់ហើយនឹងថារបៀបដែលយើងអាចហប់ហ្នឹងអញ្ចឹងអស់ OK ឥឡូវចូលដល់កន្លែងយើងដកលុយ OK យើងដកលុយយើងអាចចុចកន្លែងហ្នឹងមកកន្លែងជាមួយនឹង OK ខ្ញុំចុចក្រោយវិញ OK ខ្ញុំចុចក្រោយវិញ OK យើងចុចកន្លែងដុល្លារហ្នឹងមកលុយហ្នឹងចុចទៅលើហ្នឹងមកបន្ទាប់មកគឺលោតចូលកន្លែងនេះ wallet យើង OK ជាលោតចូលកន្លែងរបបលុយយើងហើយបន្ទាប់មកចង់ដក10ដុល្លារ OK ចុចទៅលើ select ទៅលើអានេះ6ដុល្លារ10ដុល្លារខ្ញុំចង់ដក10ដុល្លារចុចទៅលើ10ដុល្លារទៅចុច10ដុល្លារទៅគឺតាមនេះ balance យើងអត់មានទេអញ្ចឹងគឺប៉ុណ្ណឹង OK នេះគឺជាវិក័យប័ត្រខ្ញុំដកតែថាដកបានទេតាមបញ្ហា error account គឺ account នេះមកកើតទៅវា error ឃើញអញ្ចឹងនៅវីដេអូ OK អញ្ចឹងគឺវាហៅហប់ដូចជាហៅក្មើនឹងនេះគឺនឹងអាចបានហើយអរសូមជម្រាបថាអ្នកដែលបានចោះឈ្មោះជាមួយកម្មវិធីហ្នឹងហើយគឺថ្មីហ្នឹងអាចចុច redeem ដើម្បីដាក់លេខកូដខ្ញុំទៅគឺទទួលបាន1ដុល្លារហើយអ្នក OK របៀបដែលយើងអាចរកលុយលឿនគ្រាន់តែគ្នាយកលេខកូដរបស់អ្នកថ្មីហ្នឹងគឺទៅវាបញ្ចូលទៅដល់ទៅកាន់នៃអ្នកដែលទៅតែបង្កើត account ថ្មីឬជាសមាជិកថ្មីអញ្ចឹងគ្រាន់តែចុចទៅដល់ហើយហើយពេលដែលគេគាត់ហើយពេលដែលគាត់បានបញ្ចូលលេខកូដយើងទៅគឺយើងទទួលបានហប់មួយគឺហប់របស់ខ្ញុំមួយចាក់មួយហ្នឹងគឺ OK គឺ internet slow ហ្នឹងគឺគេគឺហប់ទទួលបានហប់របស់គេអញ្ចឹងពេលគេទទួលបានហប់របស់គេហ្នឹងគាត់បើកហប់ហ្នឹងទៅគឺយើងទទួលបានយកមកស្លឹកមកគុំគ្នាដើម្បីទទួលបាន OK តែអញ្ចឹងគឺវីដេអូមួយប៉ុណ្ណឹងគឺអរគុណអ្នកសម្រាប់ការទស្សនានៅវីដេអូមួយហ្នឹងអញ្ចឹងសង្ឃឹមថាអ្នកគ្នានឹងអាចយល់ពីរបៀបដែលយើងរកហ្នឹងគឺស្វែងរកកូដរបស់គ្នាក៏ដូចជាការរកហប់ក៏ដូចជាការដកលុយដកអីហ្នឹងគឺអ្នកអាចធ្វើបានហើយសង្ឃឹមថាអ្នកអាចចេះជាមួយវីដេអូហ្នឹងអញ្ចឹងសង្ឃឹមថាអ្នកអាចជួយ like ក៏ដូចជាចុច support ខ្ញុំដើម្បីហ្នឹងគឺថានឹងមានវីដេអូថ្មីថ្មីចែកជូនទៅដល់អ្នកទាំងអស់គ្នាទៀតតែអញ្ចឹងគឺវីដេអូមួយហ្នឹងកុំឲ្យនៅថាវីដេអូហ្នឹងគឺវាមានពេលវេលាយូរ OK អញ្ចឹងវីដេអូមួយហ្នឹង OK អញ្ចឹងជួបគ្នាវីដេអូក្រោយទៀត។